រុស្ស៊ីស្នើអ៊ុយក្រែនផ្អាកសង្គ្រាមនៅភ ieck ខាងកើតប្រទេសគណៈកងតោបរបស់ខ្លួនស្លាប់គោជើងភ្នាសាពិវឌ្ឍខូចខ្ទេចខ្ទីយ៉ាងសម្បើមនៅក្នុងសមរភូមិនេះ ករាជារបស់ Defen Express បានជොផ្សាយកាលពីថ្ងៃទី2សីហានេះបានឲ្យដឹងថាគណៈប្រនបត្តិការសឹករបស់កងទ័ពអ៊ុយក្រែនវាយរំដោះទឹកដីរបស់ខ្លួននៅភាគខាងត្បូងនៅភាគខាងកើតប្រទេសមានសភាពធនធ្ងរនិងមានប្រៀបទៅលើកងទ័ពរុស្ស៊ីភាគច្រាននោះរហូតដល់បានកំណត់ចំគោលដៅជាច្រើនរបស់កងទ័ពរុស្ស៊ីបណ្ដាលឲ្យកងទ័ពរុស្ស៊ីស្លាប់ក្នុងមួយថ្ងៃមួយថ្ងៃរាប់រយនាក់ ឥឡ -uh ូវនេះតាមដំណឹងមកថាភៀគីខាងរុស្ស៊ីចង់បើកការចរចាផ្អាកសង្គ្រាមមួយរយៈនៅក្នុងសង្គ្រាមភៀគខាងកកើតប្រទេសមូលហេតុដែលរុស្ស៊ីចង់ផ្អាកសង្គ្រាមនៅភៀគខាងកកើតប្រទេសនោះគឺរុស្ស៊ីអះអាងថាខ្លួនគីចង់យកសះស្បកងតររបស់ខ្លួននិងជនស៊ីវិលនៅលើដំបានភៀគខាងកកើតនោះទៅបញ្ចុះគឺមិនត្រូវឲ្យស្ថិតនៅក្នុងស្ថានភាពរេប៉ាយនោះទេ។ វិសមាណនឹងបាត់អ៊ុក្រេតមួយធំធួនណាស់ប្រជាងនឹងអំពើមនុស្សធម៌បណ្ដាញផ្សាយព័ត៌មាន CNN ដែលយងតាមប្រភពរបស់មន្ត្រីយោធានៃប្រទេសអ៊ុយក្រែនគឺលោក Nataliya Hamatnyiok ដែលជាអ្នកនាំពាក្យសម្រាប់កងទ័ពអ៊ុយក្រែននៅភ ieck ខាងត្បូងប្រទេសបានឲ្យដឹងថានៅពេលនេះកងទ័ពរុស្ស៊ីបានបាត់បង់អាយុជីវិតនិងរបួសយ៉ាងសម្បើមនៅភ ieck ខាងកៅប្រទេសនិងភ ieck ខាងត្បូងប្រទេស ដែលក្នុងមួយថ្ងៃមួយថ្ងៃគឺរុស្ស៊ីអាចបាត់បង់អាយុជីវិតរបស់កងទ័ពរបស់ខ្លួននៅភ ieck ខាងត្បូងនិងភ ieck ខាងកាយប្រទេសនោះគឺមានដល់ទៅ350នាក់ក៏មានដែរនៅខែកខ្លះអ្នកនាំពាក្យសម្រាប់កងទ័ពអ៊ុយក្រែននោះនេះបានបញ្ជាក់ទៀតថាដោយសារតែស្ថានភាពទុនខ្សោយរបស់កងទ័ពរុស្ស៊ីនេះណប់ឲ្យរុស្ស៊ីចង់ផ្អាក់សង្គ្រាមមួយរយៈដែលទីក្រុងមូស្គូអ้างថាដើម្បីទប់ដាក់ជនរងគ្រោះជនពីការនិងសាកសព អរមានរបៀបៀបរយគឺមិនត្រូវឲ្យស្ថិតក្នុងស្ថានភាពរ៉ាប់រាយនោះទីក្នុងពេលជាមួយគ្នានេះសាព័រមីននៃកែហតំព័រ Yuvai Dog Oaks បានចុះផ្សាយថាកងទ័ពរុស្ស៊ីបានដាក់សម្ដៅសំអសង្គ្រាមនៅតំបន់ដូន្យេកគឺនៅខេត្តដូន្យេកដើម្បីយកសកម្មសពចេញពីតាមដងផ្លូវឲ្យជន civil រងរបួសរាប់រយរាប់ពាន់ក៏ត្រូវតើតែតੰការទីសវត្ថិភាពចេញពីសមរភូមិ សារព័ត៌មាននេះបានច្រំសារព័ត៌មានក្នុងស្រុកនៃប្រទេសអ៊ុយក្រែនឈ្មោះថា Deep State មកចោតសាច់ថាគឺជាលើកដំបូងហើយដែលកងទ័ពរុស្ស៊ីបានដាក់សំណើសុំឲ្យមានបាត់ឈប់បាញ់គ្នានៅសមរភូមិភាគខាងកើតប្រទេសជាពិសេសគឺនៅខេត្ត Donbas សក្តីរីការរបស់ប្រភពនេះបានច្រំសងដី អក្យាសេណាតិកានៃកងទ័ពអ៊ុយក្រែនដែលបានអដឹងថាកាលពីថ្ងៃទី1កញ្ញាកងទ័ពរុស្ស៊ីបានស្លាប់បាត់បង់ជីវិតដល់ទៅ350នាក់នៅលើសមរភូមិនៅភ ieck ខាងកើប្រទេសនេះគឺនៅខេត្តដូនយ៉េកតម្រោដែលនៅក្នុងនោះការវិប្រយុទ្ធគ្នាផ្ទុះឡើងនៅក្នុងខេត្តដូនយ៉េកហើយមកដល់ពេលនេះកងទ័ពរុស្ស៊ីពុំទាន់គ្រប់គ្រងបានខេត្តនេះទាំងស្រុងនៅឡើយនោះទេតាមប្រពន្ធដដែលនេះកងទ័ពរុស្ស៊ី គ្របគ្រងបាននៅខេត្តដូនយ៉ាក់នេះប្រមាណជា55%តែប៉ុណ្ណោះការពើពយុទ្ធគ្នានៅ phía ខាងកៅប្រទីមានទាំងនៅក្នុងខេត្តល ুই ហាននិងខេត្តដូនយ៉ាក់នេះ គឺនៅតែស្ថិតក្នុងស្ថានភាពវិវាទគ្នាយ៉ាងខ្លាំងក្លានៅលើនុទីកាលពីថ្មីថ្មីនេះកងទ័ពអ៊ុយក្រែនវិយយកបានយ៉ាងតិចទីតាំងធំធំចំនួន2ពីរុស្ស៊ីមកវិញនៅខេត្តលុយហានដែលនាំឲ្យកងទ័ពអ៊ុយក្រែនមានលទ្ធភាពក្នុងការវិបោកទៅលើមូលដ្ឋានរបស់កងទ័ពរុស្ស៊ីនៅក្នុងខេត្តលុយហាន ពីដែលរាយការណ៍បាននឹងថាគ្រាប់រុកែកិតរបស់អ៊ុយក្រែនបានបាញ់ស្រោចដោយទឹកភ្លៀងចូលទៅកណ្ដាក្រុងនៅក្នុងខេត្តល ুই ហានដែលវាយចំបន្ទាយរបស់กองតោបរុស្ស៊ីបណ្ដាលឲ្យกองតោបរុស្ស៊ីស្លាប់នៅក្នុងឧបទ្ទវហេតុនោះគឺរហូតដល់ទៅ200នាក់ ចំណែកឯនៅខេតដូនយ៉ាកបានវិញការវិវរយត់គ្នារយៈពេល3ថ្ងៃចុងក្រោយនេះកំពុងតែសន្ទូរសន្ទៅនៅឡៅនីតិកងទ័ពអ៊ុយក្រែនបានបាញ់ផ្លោងស្រោចដោយទឹកភ្លៀងទៅលើទីតាំងរបស់កងទ័ពរុស្ស៊ីដែលទីបំផុតគឺមេបញ្ជាការរបស់កងទ័ពរុស្ស៊ីនៅក្នុងតំបន់នៃខេតដូនយ៉ាកនេះបានស្នើសុំផ្អាកសង្គ្រាមមួយរយៈតែកងទ័ពអ៊ុយក្រែនពុំឆ្លើយទទួលយកសំណើនេះទេ តែយ៉ាងណាបើយោងតាមអក្សរបញ្ជាការកងទ័ពរបស់កងទ័ពរុស្ស៊ីបាននឹងថារុស្ស៊ីមានផែនការវាយកាន់កាប់ដំបានភេតខាងកើតប្រទេសនេះដែលមានខេត្តចំនួន២គឺខេត្តលុយហាននិងដូនយ៉ាក់នេះឲ្យបាននៅក្នុងអំឡុងត្រឹមថ្ងៃទី15កញ្ញា បាទសេចក្តីរាយការណ៍ថាកងទ័ពអ៊ុយក្រែនបាជាសុំផ្អាកសង្គ្រាមមួយរយៈនោះមានដូចជាការផ្ទុយនិងសេចក្តីថ្លែងការណ៍របស់ទីក្រុងមូស្គូដែលបញ្ជាឲ្យទ័ពបាក់ប្រនបត្តិការសឹកត្រង់ត ريك ធំវាយកឲ្យបានដំបានភ ieck ខាងកើតប្រទេសនេះគឺនៅត្រឹមថ្ងៃ15កញ្ញានោះមេបញ្ជាការរបស់កងទ័ពរុស្ស៊ីបានដឹងទៀតថាការវាយរំជើកខេតភ ieck ខាងកើតប្រទេសនេះប្រទេសអ៊ុយក្រែននេះគឺមិនត្រូវប្រើពេលយូរទៀតនោះទេ ការដែលមានបញ្ជាការរបស់កងទ័ពរុស្ស៊ីបង្កប់ទៅកងទ័ពឆ្នាក្រររបស់ខ្លួនដូចនេះក៏ស្របពេលដែលប្រធាននាយកប្តីរុស្ស៊ី Vladimir Putin កំពុងតែធ្វើដំណើរទៅកាន់ដំបន់ Kaliningrad ដែលជាដែនដីរបស់រុស្ស៊ីស្ថិតក្នុងដំបន់នៃប្រទីបាល់តិកគឺស្ថិតនៅក្រីប្រទេសលីទុយានីដែលរុស្ស៊ីព្រមានបន្ទិចប្រទេសលីទុយានីព្រោះតែប្រទេសនេះបានបដិមិនឲ្យ រុស្ស៊ីដឹកស្បៀងចូលទឹកកណ្ដាប់ខាលីនីនក្រាដតាមរំណងមកថាលោកពូទីនកំពុងថាត់នៅក្នុងតំបន់ខាលីនីនក្រាដនេះដើម្បីត្រួតពិនិត្យស្ថានភាពនៅតំបន់នេះព្រោះតំបន់នេះវាជាចំណុចស្នោនិងជាមូលដ្ឋានកងទ័ពរុស្ស៊ីមាននៅលើតំបន់នេះរួចស្រាច់ហើយលោកពូទីនក៏បានធ្វើរំដៅទៅជួបយុវជននិងនិ្សិតនៅក្នុងតំបន់នេះទៀតផងដើម្បីលើកទឹកចិត្តយុវជនទាំងនោះឲ្យកាន់អវត្តដើម្បីការពីទឹកដីរបស់ខ្លួន បន្ទាយតំណឹងនេការដែករុស្ស៊ីដាក់ផែនការវាយកឲ្យបានភ ieck ខាងកើប្រទេសនៅថ្ងៃទី15ខែកញ្ញានេះគឺតំណងมันអាចទៅរួចនោះទីអ្នកជំនាញផ្នែកយុធារបស់ពួកប្រចាំប្រទេសមើលឃើញថារុស្ស៊ីនៅពេលនេះកំពុងតែត្រៀមបាត់បង់ទីតាំងរបស់ខ្លួនជីច្រើននៅភ ieck ខាងត្បូងដែរតំណងនៅតំបន់ Kherson រុស្ស៊ីអាចនឹងបាត់បង់ការកម្ចាត់ការរបស់ខ្លួននៅប្រមាណម៉ោងឬប្រមាណថ្ងៃទៀតនេះ ព្រុតតែកងទ័ពអ៊ុយក្រែនកំពុងតែវាយសម្រុកចូលតំបន់ Kherson នៅភ ieck ខាងត្បូងប្រទេសយ៉ាងខ្លាំងក្លាបំផុតហើយបានបានចំគូដៅទៅលើកងទ័ពរុស្ស៊ីនៅទីនោះទៀតផងរហូតដល់កងទ័ពរុស្ស៊ីត្រូវបានរីកាមកថាបានបាត់បង់សមរដីប្រយុទ្ធទៀតផងសារព័ត៌មានរបស់អ៊ុយក្រែន Interfax បានចុះផ្សាយ នៅត្រៃទី3សីហានេះបានឲ្យដឹងថារយៈពេលប្រមាណថ្ងៃចុងក្រោយនេះកងទ័ពរុស្ស៊ីបាត់បង់រ៉បរយអ្នកនៅលើទឹកដីនៅភ ieck ខាងត្បូងនិងភ ieck ខាងកៅប្រតិទិ៍គ្រាន់តែរថក្រោះរបស់រុស្ស៊ីគឺបានបាត់បង់ដល់ទៅ25គ្រឿងរថពាសដែកដល់ទៅ37គ្រឿងហើយប្រព័ន្ធមីស៊ីល5គ្រឿង ដែលត្រូវបានកងទ័ពអ៊ុយក្រែនបាញ់ទម្លាក់ក្រសួងការពារជាតិអ៊ុយក្រែនបានបញ្ជាក់ថាបន្ថែមលើនេះយន្តហោះ drone របស់រុស្ស៊ី11គ្រឿងត្រូវបានបាញ់ទម្លាក់និងរថពីដែកចំនួន11គ្រឿងត្រូវបានបាញ់ទម្លាក់រហូតដល់យន្តហោះចម្បាំង1គ្រឿងត្រូវបានបាញ់ទម្លាក់ទៀតផងតាមប្រពន្ធដីនេះកងទ័ពរុស្ស៊ីបានបាត់បង់ក្នុងសមរភូមិរយៈពេលជាង190ថ្ងៃនេះដល់ទៅ75ម៉ឺនអ្នកហើយ ចំណែកឯរថក្រោះរបស់រុស្ស៊ីដែលសរុបក្នុងការបាត់បង់មកដល់ពេលនេះគឺអស់2034គ្រឿងរថពាសដែក4403គ្រឿងប្រព័ន្ធកំភ្លើងធំ1134គ្រឿងប្រព័ន្ធកំភ្លើងធំរកែកត MLRS 293គ្រឿងប្រព័ន្ធការពារដានកាស153គ្រឿងបាញ់ថ្្លាក់យន្តហោះ235គ្រឿងបាញ់ថ្្លាក់អធំភិកច្ចៈ205គ្រឿងយន្តហោះទ្រូន864គ្រឿង នេះវាចម្បាំង15គ្រឿងនិងរថយន្តភឹកគង់ស្បៀងនិងដឹកកង់តបគឺ3268គ្រឿងប៉ុន្តែនេះគឺជាតុលលេខដែលចប់ផ្សាយដោយបណ្ដាញពលរដ្ឋរបស់អ៊ុយក្រែនប៉ុណ្ណោះមិនទាន់មានការបញ្ជាក់អាងពីបណ្ដាញផ្សាយពលរដ្ឋរបស់រុស្ស៊ីនោះទេ